The Voice Kid Cambodia ឧបត្ថម្ភបដិមុខដោយរថយន្ត Mazda ឥឡូវនេះគឺជាការប្រកួតនៅក្នុងវគ្គ The Battle ជាការប្រកួតនៅក្នុងកូនក្រុមធីម Coach Zuno ឥឡូវនេះអ្នកដែលពូត្រូវចាប់ក្រុមគឺរំសេរីភាពពូជំនុំកសិករអ្នកផងអខ្ញុំយ៉ាងខ្លាំងអាសូមឲ្យអង្គតែទៅរំទុកគូរំទុកតាចាឡាញាតបាបគុំតែទុកបាបអហាមមិនធួបើក្រៃអិនសោថាខ្មៅអីឡើយដឹងហើយគុំខំហើយចំពោះអ្នកបន្តមួយទាំងពីរត្រូវជ្រៀងរួមជាមួយនឹងវាសនាធិណារីឯងជាសប្បាយចិត្តមែនទេបន្ទាប់ពីជ្រើសរើសក្មួយទាំង3ឲ្យចូលរួមក្រុមតែមួយសម្រាប់វគ្គ Battle នេះពួកគេសុទ្ធតែមានសមត្ថភាពជ្រៀងប្រហាក់ប្រហែលគ្នាអូពិសេសមែនទេខ្ញុំជឿជាក់យ៉ាងមុតមាំថានៅវគ្គ Battle នេះក្មួយទាំង3នឹងធ្វើឲ្យកកឆាសួស្តីស្អាតស្អាតប្រុសស្អាតទាំង3ឥឡូវកុំឲ្យខាត់ពីយូរយើងនឹងសោមជាមួយគ្នាណាជាមួយនឹងព្យ៉ាណូតោះតាជារឿងជាមួយ Channel ខ្ញុំអត់ថយខ្ញុំសប្បាយចិត្តខ្ញុំរីករាយបំផុតដែលបានជ្រៀងជាមួយ Channel ការសំ Channel គឺវាពាក់ព័ន្ធជាមួយនឹងការប្រើប្រាស់ត្រជាទៀមទាឲ្យមានបទពិសោធន៍ខ្លាំងមែនទែនប៉ុន្តែពួកគាត់គ្រាន់តែជាក្មេងគឺយឺមានពេលវេលាឲ្យគាត់បានសំជាមួយនឹងវងភ្លេងធំទៀតអូខេទៅបានល្អបាយបាយខ្ញុំបានសំមួយបែនហ្នឹងខ្ញុំពិតជាសប្បាយចិត្តដោយសារអីបែនវាមានឧបករណ៍ច្រើនហើយសេរីភាពនឹងរីកគាត់កាយវិការបានល្អហើយគាត់ជើងបានល្អចឹងធ្វើឲ្យខ្ញុំអត់វល់កលក្កលកកលក្កលកទៀតដូចកាលនៅផ្សារណូឥឡូវហ្នឹងគឺបានល្អជាងមុនពេលរ៉េបកូនឯងក៏មើលខាងក្រុមនេះមើលទៅទេសិកជនលូយូនីដាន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 ហ៎ផ្នែកយើងគឺខ្សែផ្នែកយើងគឺបាញ់ទៅលើពួកគាត់ខ្ញុំសប្បាយចិត្តណាស់ព្រោះអីបានសមមួយគ្នាទាំងធ្វើកាយវិការទាំងរាំទាំងអីទាំងអស់ពូសឺណូគាត់ថាពេលទៅដល់ផ្ទះវិញខំថែងហាត់តិចទៀតឲ្យបានល្អយ៉ាងហ្នឹងពូចង់ឲ្យកាយកោលតាំងមកមកណែចូលមកមើលស្អាតហ្មងមើលមកលយហ្មងចាំមិនចាំដល់ភ្លេងចុងក្រោយមិញហ៎ចាំតាំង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 
ពីមុនយើងសំភ្លេងជាមួយនឹងព្យ៉ាណូគឺមានភាពខុសគ្នាខ្លាំងមែនទែនជាមួយនឹងសំភ្លេងវង់ធំដោយសារតែវង់ធំយើងមានឧបករណ៍ច្រើនងាយស្រួលឲ្យពួកគាត់នៅក្នុងការស្ដាប់ក្នុងការផ្ចិតចង់ក៏ដូចជាស្ដាប់ជាមួយនឹងតុងពេលនេះពួកគាត់ធ្វើបានល្អមែនទែនលើសពីការរំពឹងទុករបស់ខ្ញុំទៅទៀតខ្ញុំជឿថាពួកគាត់ទាំង3នាក់នេះប្រកបជាធ្វើឲ្យខ្ញុំពិបាកនៅក្នុងការសម្រេចចិត្តថាតើនរណាមួយដែលត្រូវបន្តទៅវគ្គបន្តទៀតខ្ញុំបានត្រៀមខ្លួនរួចហើយខ្ញុំត្រូវតែប្រឹងប្រែងតាមតម្រូវទៅលើបេក្ខជនកុមារារំសេរីពីយ៉ាសំយេមកជម្រាបសួរត្រូវប្រកួតជាមួយនឹងបេក្ខនារីកុមារីហូលីអ៊ីវ៉ាវមួយទាំងពីរក៏ត្រូវប៉ះជាមួយនឹងកុមារាមួយរូបទៀតគឺវាសនាទីណារីអូយខ្ជូតម្ល៉េះទាំង3នាក់រៀចរៀចអើយថ្មិញយកតាណាអស់ហើយថ្មិញដាក់មីក្រូនិយាយមើលថ្មិញតាណាថ្មិញអត់ដឹងដែរវាអត់ដល់ដោះនិយាយទៅមកមួយឆ្នាំអីកំតន់ដោះដែរតែ10ឆ្នាំកំតន់ដោះអូតិចខ្លាចយាយថ្មិញគូមិនអីទេអូខេឥឡូវត្រៀមហើយនៅទាំងអស់គ្នាហើយហើយហើយណាបាទ Ready We are the battle team zone សូមចាប់ផ្ដើមI'm not afraid of the dark.
អ្នកសាច់អាផ្លង់ចុងក្រោយនេះកថាជើងហ្មងអូបើខ្ញុំជាបើខ្ញុំជាខូចសូណូចប់ហ្មងនេះចានិយាយវិធានខ្ញុំមើលពីក្រោយឆាកមិនឡងព្រឺសបល់ហ្មងអូយសាអូយម្នាក់មកស្ដាយម្នាក់មកក្បាច់លីអ៊ីងពាក់វ៉ែនតាទីមកកូនពាក់វ៉ែនតាទីសាក់ទីមកកូនម្ដងទៀតមកវ៉ែនតាអូយស្ដាយចង់ក្រោយពាក់វ៉ែនតាហ្នឹងបាយបាយខ្នងឲ្យពាក់មកហ៎ហើយដើរមកវិញហ្នឹងកូនណាដើរមកហ៎1 2 3 3អូហេហេបាយមកបាយបាយបាយមកវិញបាយអូខេចាប់បាត់អូយចាប់ចាប់បាត់ហើយខូចសូណូចាប់បាត់មានវាចាអីនឹងនិយាយទេចាអស់ហើយភាពមិនដែរមិនអីកូនមុខកំសត់ទៅច្រៀងសាហាវម្លេះខ្លួនឲ្យទូចនឹងមុខស្មាតទូមុខឡើងមុខឡើងទូចដូចចំោចបោះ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 វិញញ័រចាំធ្វើមិនហើយឡើងគាត់ឲ្យចប់អាចចប់ភ្លេងបោកបាសឲ្យមុខឡើងងុយដេកវិញអញ្ចឹងងុយមែនឡើងសួរមកងុយកូនងុយគេងមែនកូនអត់អីទេណាសន្យាតែឡើងមែនតើសួរថាឡើងងុយអត់និយាយមែនតើណាមួយដែរតែជាទៅមួយដែរមួយអេងហ្នឹងគ្នាមួយអេងហើយហាចុះខាងរៀងចារៀងវិញមកកូនមួយអេងអត់បួអេងហ៎អត់សូវហងអត់សូវទេតែតែងុយដែរបាទអូអត់ដែរឡើយអត់ទៅតែងុយហើយចាអូយប្រឹងណាកូនអូយសរសើរមិនមិនសរសើរមិនបាទអូខេចាស្ដាប់យោបល់ពីខូចចាអូខេសូមជើញខូចនីសាអរគុណញ៉ែសួរគួយគួយអូនិយាយទៅមិញអត់ដឹងថាអារម្មណ៍ពូសូណូយ៉ាងម៉េចណាដឹងតែធម្មយ៉ាងថាឥឡូវគាត់កំពុងតែពិបាកចិត្តខ្លាំងមែនតើព្រួយអត់ដឹងថាត្រូវសម្រាប់យករូបណាគួយរូបណាវើសតែល្អល្អទាំង3នាក់អញ្ចឹងហ៎ឲ្យកាយវិការទាំងការស្លៀកពាក់អីអ្នកណាអ្នករើសឲ្យស្លៀកពាក់អ្នកណាអ្នករើសឲ្យម៉ាហើយនឹងបងម៉ាហើយនឹងបងណោះបាទប៉ាហើយនឹងម៉ាក់អញ្ចឹងហ៎ចាហើយចុះកាយវិការដែលចេះរំចេះអីហ្នឹងពូសូណូអ្នកប្រហែលមិនចេះខ្លួនឯងដែរពូសូណូចេះតិចតិចដែរដល់ពេលពូសូណូជួយប្រហែលអែមហ្មងអូខ្លាំងហ្មងអូចាប់បាត់ពូសូណូចាប់បាត់ហើយចាប់បាត់ហើយអូយសំរសាដល់ស្មោះហ្មងពូសូណូប្រហែលបានទាំងព្រមទាំងម្ដងទាំងចម្លែងទាំងកាយវិការមកគឺសំតង់គ្នាល្អខ្លាំងមែនតើហើយចុះបាទល្អយ៉ាងណឹងហើយសម្រាប់ចិត្តយ៉ាងម៉េចទៅឥឡូវនេះមិញអត់ដឹងថាដាក់បន្ទុកឲ្យខាងណាដែលល្អឬមួយក៏អ្នកណាល្អជាឬមួយក៏យ៉ាងម៉េចទៅតែដឹងថាអារម្មណ៍រំភើបចិត្តសម្រាប់ក្មួយទាំង3ហ្នឹងគឺរំភើបខ្លាំងមែនតើគឺល្អល្អទាំង3តែម្ដងទាំងកាយវិការទាំងការច្រៀងទាំងសម្លៀកបំពាក់ហើយនឹងភាពខ្លាហាននៅលើហ្នឹងនិយាយទៅមិញសប្បាយចិត្តជំនួសក្មួយក្មួយទាំង3តែម្ដងហើយក៏ពិបាកចិត្តជំនួសពូសូណូដែរពិបាកចិត្តជំនួសពូសូណូដែរចាអូខេអរគុណអរគុណច្រើនឥឡូវនេះចូលមកដល់ខូចកញ្ញាអរគុណចាជំរាបសួរទាំង3នាក់ចានិយាយទៅក្មួយក្មួយទាំង3គឺលើកមុខលើកមាត់ពូសូណូសាហាវមែនតើអញ្ចឹងក្មួយក្មួយគឺមានគេហៅថាដុំពីធម្មជាតិហើយខ្លួនឯងវឹកហាត់បន្ថែមហើយជាពិសេសគឺពូសូណូបន្ថែមទៀតគឺមិញសូមសរសើរទៅលើការរៀបចំជាមួយនឹងធីមរបស់ពូសូណូហើយជាពិសេសគឺការដែលយើងសហការគ្នានឹងសង់តង់គ្នាអត់មានកន្លែងណាផ្លិចទេគឺក្មួយក្មួយមានការចងចាំល្អណាជាពិសេសគឺចាលីអ៊ីងគឺលីអ៊ីងមិញ
មីងដូចមានអារម្មណ៍ថាខ្លួនឯងកំពុងតែមើល concert តារាចម្រៀងអាជីពមែនមែនតាលីអ៊ីងបានធ្វើឲ្យមីងមានអារម្មណ៍រំភើបកាលពីវគ្គមុនហើយហើយចាពីវគ្គ blind audition ចាដល់ពេលមកដល់វគ្គនេះគឺរត់តែធ្វើឲ្យមីងមានអារម្មណ៍ថាខូចចិត្តទៀតហើយចាខូចចិត្តថាព្រោះលីអ៊ីងគឺធ្វើបានល្អមីងមានអារម្មណ៍ថាក្មួយគឺមានការចឹងគេមានដងក្នុងខ្លួននឹងមានច្រើនមែនតើចាជាមួយនឹងសិល្បៈចម្រៀងបែបគេហៅថាបើយើងនិយាយទៅគឺសម័យតែម្ដងចាបែបសម័យតែម្ដងគឺក្មួយមើលទៅប្រកែមែនតើមិនត្រឹមតែចេះលេងហ្គីតាហើយអាចច្រៀងបានល្អហើយរាំបានល្អទៀតគឺមានដងច្រើនមែនតើណាចាហើយទៅលើសេរីភាពគឺច្រៀងគឺបងបាក់ភ្នែកទឹកមុខរៀងកំសត់ប៉ុណ្ណាហើយវគ្គមុនមែនធម្មតាក៏ច្រៀងបាត់សើកូនប្រុសហោះឲ្យទៀតគេបានគេឥឡូវញាក់ពីដំណេកឡើងកូនហើយគេបានផ្លែតាហើយដល់ពេលមកដល់វគ្គនេះច្រៀងបាត់ញាក់ទៀតតែចង់និយាយថាសំឡេងញាក់ប៉ុណ្ណាមុខអត់ញាក់ឯមុខនៅសភាពដដែលមុខសភាពប៉ុន្តែយ៉ាងណាគឺក្មួយធ្វើបានល្អមីងសរសើរមែនពិតជាសរសើរអស់ពីបេះដូងចាហើយណារាជចាណារាជគឺចាមីងមិននឹកស្មានថាក្មួយអាចធ្វើឲ្យធីមរបស់យើងប្រកែហើយមើលទៅគឺស្រស់ដៃគ្នាល្អយ៉ាងនេះមីងសូមសរសើរណាសរសើរណារាជពិតជាធ្វើបានល្អធ្វើឲ្យមីងខូចចិត្តទៀតហើយចាឥឡូវបាច់ចាំជាតិក្រោយឯជាតិនេះជួបគ្នាហ្មងចាមីងនិយាយទៅមីងចូលចិត្តខូចចិត្តតែម្ដងឯងខ្ញុំពងឆ្ងល់ណាស់ចេះចាំទីឯងខ្ញុំពងឆ្ងល់ថាដូចរាល់ដងមិនដាច់ឃើញសូណូគាត់ហែកជើងណាគាត់ទៅប្រហាត់កូនក្រុមមិនបានចេះបាញ់លីងចាំគាត់សាកដល់លីងលីងធ្វើក្បាច់ធ្វើធ្វើក្បាច់ចុងក្រោយមួយណោះ1 2 3អូគាត់ពូសូណូណាពូសូណូអ្នកប្រហាត់ពូសូណូមកកែប្រហាត់មែនខូសូណូមកកែមែនចាឥឡូវសុំខូសូណូមកខូសូណូមកពូសូណូប្រយ័ត្នផងប្រយ័ត្នកលហៃខោគេប្រហែលថាក្បាច់អីគូតចេះតាបាទកន្លែងហ្នឹងគាត់ចេញខ្លួនឯងហ្នឹងអូចេញខ្លួនឯងហ៎ដល់ខ្ញុំចេះទេអូយចាប្របាក់ចិត្តជំនួសពូសូណូហើយឥឡូវនេះប្របាក់ចិត្តថាម៉េចមិនអញ្ចឹងថាមិនបាច់ជួបជាតិក្រោយហ្មងមិនអញ្ចឹងនិយាយថាមិនបាច់ចាំជាតិក្រោយជាតិហ្នឹងហ្មងឯងកូនបាទជាតិហ្នឹងហ្មងជួបគ្នាអូហើយឥឡូវបើថ្មិញដុំតាន់គ្រប់ហ៎មើលសោតមើលសាទៀតឯងដូចគ្នាណាឯងណាប្រុងប្រយ័ត្នណាយើងនិយាយអញ្ចឹងណាបាច់បោកឲ្យគេស្ទីលទៀតទេណ៎មែនទេមែនទេវាដបឡាញបោកម្ដងហើយគេថាអត់ទេរីថាអត់ទេមែនតើហ្មងហ៎យើងមិនទាន់ដឹងថាម៉េចទេណាចាឥឡូវខុសសូណូបាទមិនដែរយើងឃើញយ៉ាងម៉េចដែរចាសំឡេងជាបាល់ចិត្តយោបល់សិនបាទចាពួកគាត់ពិតជាធ្វើឲ្យឆាកនៅក្នុងកម្មវិធីពេលនេះគឺបាទថាផ្អើលតែម្ដងបាទដូចខូចកញ្ញាខូចនីសាសូមអរគុណចំពោះខមមិនរបស់គាត់ជូនដល់ក្មួយៗទាំង3ពួកគាត់សុទ្ធតែមាន talent របស់គាត់គឺដុសតាំងពីបន្លុកល្អិតមែនតើទូចមែនតើប៉ុន្តែគាត់ធ្វើបានយ៉ាងល្អឥតខ្ចោះខ្ញុំសូមសរសើរការបង្ហាត់បង្រៀនរបស់ខ្ញុំមែនតើទៅគឺវាគ្រាន់តែបន្តបន្សំខ្វះចំណុចខ្វះខាតឲ្យទៅពួកគាត់ប៉ុន្តែបើសិនជាពួកគាត់គ្មាន talent គ្មានទេពកោសល្យនៅដែលចេញពីកំណើតរបស់ខ្លួនទេទោះបីជាខ្ញុំសូណូ100ដងទៀតក៏មិនអាចទៅរួចដែរអានេះខ្ញុំសូមនិយាយផ្លូវការតែម្ដងដូច្នេះខ្ញុំសូមសរសើរទាំងរាជទាំងលីអ៊ីងទាំងសេរីភាពក្មួយៗទូចៗប៉ុន្តែពោពេញទៅដោយធម៌ពុលព
ូសុំឲ្យក្មួយក្មួយបន្តនៅអវ័យដែលក្មួយស្រឡាញ់និងពេញចិត្តដើម្បីអនាគតដ៏ល្អរបស់ក្មួយក្មួយទាំង3នាក់បាទអរគុណច្រើនចា៎ឥឡូវនេះក្មួយក្មួយកូនកូនទាំង3រូបសុទ្ធតែជាអ្នកដែលមានសមត្ថភាពចា៎ក្មួយក្មួយនៅរងចាំថាតើខូចសូណូជ្រើសយកកុមាររូបណាទៅវគ្គឡៃស៊ូជាពិសេសទៅវគ្គឡៃស៊ូនឹងអាលបានក្មួយប្រញាប់ទៅឯងមួយឯងហើយមួយឯងមួយឯងហើយឡើងនេះខូចសូណូធ្វើការសម្រេចចិត្តណែបាប់ណែកូនបាប់ណែវាពិបាកពេកដោយសារតែសិតតែអ្នកក្លឹមក្លឹមពូកែពូកែអញ្ចឹងគឺបានគេថាបើយើងយកមួយចោលដល់ទៅពីរប៉ុណ្្នឹងឯងគឺពិបាកប៉ុន្តែគឺសំទោសណាចំពោះក្មួយក្មួយដែលគឺមិនបានទទួលយកទៅយ៉ាងបន្តអរគុណតាមឯកមើលថាពេលខ្ញុំបានសនោសូមរើសយកលីអ៊ីងចូលរួមអបអរសាទរលីអ៊ីងឯកតោទៅវា Live Show សូមបណ្ដាកម្លាំងចិត្តអើយសូមបណ្ដាកម្លាំងចិត្តអូខេអូខេហើយแฟนច្រើនណាស់ញ៉ាប៉ាកែខ្ញុំសូមឲ្យសម្រាប់វគ្គនឹងគ្រូប៉ាកែមែនតើទាំងស្រីគឺក្លាហានក្លាហានមែនតើប៉ាកែមែនតើមានសូមសរសើរណាអញ្ចឹងកុំបោះបង់ឬអត់សរសើរតែស្មោះថានឹងបន្ថែមទៀតណានឹងមានឱកាសច្រើនទៀតណាប្រហែលហើយនឹងគៀបទៅនៅក្មេងមែនតើអញ្ចឹងមានឱកាសច្រើនទៀតណាមានជួយក្នុងក្មេងបានរកឥឡូវនេះចូលដល់លក្ខខណ្ឌពិសេសសម្រាប់ខូចកញ្ញានិងខូចនីសាថាតើស្ទីលឬក៏មិនស្ទីលโอเคសូមចូលរួមសោកស្ដាយសម្រាប់ក្មួយទាំងពីរដែលមិនអាចទទួលបានការស្ទីលជាលក្ខខណ្ឌពិសេសពីខូចទាំងពីររូបប៉ុន្តែយ៉ាងណាក្មួយនៅតែមានសមត្ថភាពចា៎ពូកែបាទធ្វើឲ្យទស្សនិកជនបាទជាច្រើនរាប់ម៉ឺនរាប់សែនលានអ្នកដែលមានការគាំទ្រក្មួយប៉ុន្តែនេះជាលក្ខខណ្ឌដែលជ្រើសរើសបានតែម្នាក់អូបាទនិយាយអំពី3រូបនេះវិញគឺកុមារាកុមារីមើលទៅខ្ជូតគួរឲ្យស្រឡាញ់ខ្លាំងមែនទែនបាទ
ពួកគាត់ពិតជាធ្វើឲ្យខ្ញុំមានមោទនភាពមែនទែនដោយពួកគាត់បានធ្វើការមួយនេះពេញដោយបេះដូងនិងការតាំងចិត្តយ៉ាងខ្ពស់ចុងក្រោយខ្ញុំក៏បានសម្រេចចិត្តយកលីអ៊ីងទៅវគ្គឡាយឈូបន្តហើយក៏ចូលរួមសកម្មភាពចំពោះកូមារាពីររូបទៀតដែលមិនបានទៅវគ្គឡាយឈូបន្ត The Voice Kids Cambodia រដូវកាលទី3